ก็บ่น่ะเลยมาดอច្រាំងហើយឥឡូវហើយកំពុងតែរៀបយកត្រីដាក់ចូលក្នុងកត្រងបងប្អូនហើយឥឡូវងាកមើលស្មាត់យើងសិនបងប្អូនស្មាត់នៅខាងឆ្វេងដៃបងប្អូននិយាយទៅថ្ងៃនេះគឺស្មាត់មកជុំវិញប្រឡងតែម្ដងបងប្អូនក៏ថាថ្ងៃហ្នឹងខ្ញុំបាន2ក្បាលដែរវាហេងណាបងប្អូនហេងបាន2ក្បាលថ្ងៃខ្លះក៏អត់ដែរអញ្ចឹងណាឥឡូវជាមួយនឹងដងរបស់ខ្ញុំហ្នឹងហើយថ្ងៃហ្នឹងខ្ញុំបានលេងជាមួយនឹងដង2កណាត់របស់ខ្ញុំទេអាដងខ្ញុំរំខ្សែអានេះខ្ញុំលេងដងក្បោនអញ្ចឹងណាហើយដុំខ្ញុំក៏វាតិចខូចកតុយត្រែបងប្អូនគុំមួយខ្សែរឹតកតុយថៃម្ដងអញ្ចឹងបងប្អូនឥឡូវកំពុងតែរៀបចំយកត្រីហ្នឹងដាក់ក្នុងកត្រងបងប្អូនហើយថតធាត់ឡើងមូលហ្មងបងប្អូនគឺត្រីនេះហើយឆ្ងាញ់បងប្អូនត្រីនេះគឺឆ្ងាញ់មែនតើវាមានជាតិបងប្អូនឥឡូវខ្ញុំយកមកដាក់ក្នុងកត្រងហើយអាមួយទៀតនៅក្នុងហ្នឹងទូចមែនតើអាហ្នឹងតែធ្វើម៉េចបងមកថាទុំថាធំយើងត្រូវយកបងប្អូនបើយើងអត់យកទេយើងប្រឡែងចោលថ្ងៃក្រោយជួនកាលបបកបានទេបងប្អូនណាតែត្រីទួយក្រោយធំក្រោយយកបានហើយយកទៅបងប្អូនយកទៅផ្ទះទៅខ្ញុំចំណាំខ្លួនឯងតែខ្ញុំកាលមុនបានត្រីទួយខ្ញុំប្រឡែងអញ្ចឹងពេលស្អែកឡើងទៅគឺអំបិលបងប្អូនតែឥឡូវលេងអំបិលហើយបងប្អូនទូចធំក៏យកដែរបងប្អូនប៉ុណ្ណាក៏យកដែរនោះស្មាតយើងនៅខាងនោះខាងមុខមួយទៀតឥឡូវខ្ញុំចោះធ្វើការយកផ្លែចេញពីមាត់ត្រីសិនបងប្អូនហើយយើងដោយសារតែខ្ញុំអត់បានយកកត្រងទៅដាក់អញ្ចឹងណាចឹងវីដេអូហ្នឹងមានប៉ុណ្ណឹងបងប្អូនចាំមើលតាមដានទស្សនានឹងវីដេអូទាំងអស់គ្នាហើយកន្លងតនេះគឺខូចហើយបងខូចហើយចឹងយើងអានេះយើងធ្វើការដោះផ្លែវាចេញហើយផ្លែនេះគឺវត្តមកគឺលេចថ្ពាល់តែម្ដងបងត្រីគឺអេមែនទែនគឺរើមិនរួចទេបងគឺអេមឥឡូវធ្វើការញាត់ដាក់ចូលក្នុងសំណាញ់បងចឹងបាន2អញ្ចឹងហ្នឹងហើយចឹងចាំជួបគ្នានៅវីដេអូថ្ងៃក្រោយបងប្អូនអរគុណច្រើនហើយវីដេអូខ្ញុំមានជារៀងរាល់ថ្ងៃបងប្អូនណាចេញបកត្រីរាល់ថ្ងៃគាត់ថាខ្ញុំទៅតែ1ម៉ោងអញ្ចឹងណាបងប្អូនហ្នឹងអរគុណក្នុងការគ្រប់គ្រងក៏ដូចជាការ follow page ខ្ញុំ